បាទពេលព្រឹកព្រលឹមនៅលើខ្នងផ្សារព្រះអាទិត្យកំពុងតែរះយ៉ាងអឺសន្សឹមសន្សឹមដោយឥតព្រៀងទុកហើយពេលវេលាស្មាននេះគឺអឺត្រជាក់ត្រជាក់នៅលើខ្នងផ្សារ អូថ្ងៃហោះវារួចទេ ហើយប៉ែកខាងនេះគឺអឺជាជំរំបាទយើងបោះជំរំមួយយប់ជាមួយនឹងអាកាសធាតុដ៏ត្រជាក់អូផ្កាធុងមូសច្រើនណាស់កាផ្កា lavender មកធ្វើដៃថតហើយ ជុំយៈបាទ ចង់បានបានលៀនបង full option នៅទីនេះគឺថាมันអាចបំភ្លេចបាន10ឆ្នាំមានប្រមាណដង មកលើកដៃដៃដៃ